ជួយទូទាត់ឲ្យផងទៅ vậyខ្វះទុនហ្នឹងអ្នកសហគ្រិនហ្នឹងនិយាយនឹងកំសត់ខ្លាំងមែនតើមកខ្ញុំនិយាយកាលពីមុនហ្នឹងនិយាយថាពិបាកខ្លាំងជាងគេគឺផលិតហើយលក់អត់ដាច់ បាទ បាទអញ្ចឹងអត់មានលុយដល់ថ្ងៃបាយខែគឺដេកពិបាកចិត្តនឹងអត់មានលុយបាយខែឲ្យបុគ្គលិកដល់ពេលក្នុងមួយឆ្នាំអញ្ចឹងក្រោយនេះមានបងប្អូនក៏គាំទ្រច្រើនផលិតផលខ្មែរគាំទ្រច្រើនមែនតើហ្មងដាក់បានក៏អត់ដែរគាត់ចាប់ដើមលក់ដាច់អស់ស្តុកបាទចុះសម្រាប់ផលិតកម្មយើងទូញ ត្រូវហើយ បាទយើងគាត់គាំទ្រច្រើនគាត់លក់ដូចខ្ញុំលក់លេងគេបើកពិព័រណ៍តាំងពីម៉ោង 10 ព្រឹកដល់ម៉ោង 10 យប់ឯងលក់ត្រឹមពីម៉ោង 10 ព្រឹកដល់ម៉ោង 2 អស់បាត់ហើយហើយមិនផលិតច្រើនហើយយើងត្រូវបង្រៀនសមត្ថកម្មទិញម៉ាស៊ីនទិញអីយើងវាត្រូវការចាយពេលចាយអីច្រើនហើយជាពិសេសចាយទុនតែម្ដងហើយអញ្ចឹងដល់ពេលយើងថាអូខេយើងលក់ដាច់ច្រើនគាំទ្រច្រើនយើងត្រូវបង្រៀនទៅខ្ចីលុយធនាគារបាទអូខេដល់ពេលទៅខ្ចីលុយធនាគារជឿចាប់ភាសាទៀតធនាគារថាពីមុនយើងដល់រត់បានយើងត្រូវបង់ទៅធនាគារយើងថាឥឡូវធនាគារក៏ថាបងបើនេះឯងអត់សូវមានលុយគ្រប់គ្រាន់ចំណូលគ្រប់គ្រាន់អាចធ្វើ restructure អីមកដើម្បីឲ្យបងបានតិចជាងមុនអញ្ចឹងណាហើយយើងក៏សម្រេចធ្វើ restructure អីទៅបងតិចជាងមុនហើយដល់ពេលឥឡូវយើងត្រូវការលក់ដាច់ហើយដាច់ខ្លាំងមែនទេហ្មងដាក់ម៉ានក៏អត់ដែរត្រូវការបរិថែមត្រូវការទុនត្រូវជួបគាត់គាត់ថាអូន sorry អត់ថែមអត់បានទេដល់សារណៃជាប់ restructure អញ្ចឹងឲ្យត្រូវការរយៈពេលចាំ2ឆ្នាំទៀតចាប់ restructure បាទដល់ចាំ2ឆ្នាំទៀតអ្នកប្រើចាប់បាត់ហើយមានស្អីទៀតបន្លត់ទៅអត់ទាន់វាបញ្ហាពេលសោះរស់ស៊ីយើងបញ្ហាច្រើនបាទអញ្ចឹងអ្នកផលិតនឹងឈឺចាប់បតង់ទៀតបញ្ហាច្រើនណាស់និយាយរួមអ្នកផលិតជួបបញ្ហាច្រើនមែនតើបាទសង្ឃឹមថាអ្នកប្រើប្រាស់នឹងជួយគ្រប់គ្រងផលិតផលដែលមានតម្លៃដោយផ្ទះបាយប្រណិតនេះអញ្ចឹងដែលយើងអាចជំនួសសម្ភារៈផ្ទះបាយមកពីថៃបាទនាំនេះជំនួសចោលអស់ឆ្នាំងបាទឆ្នាំងបើអាចធ្វើឆ្នាំងឈើទៀតបានថាវាទៅអនាគតដល់ទីបាទទៅកំមកបានហើយគុំនៅទៅទិញកំមកឆ្នាំងមកពីប្រទេសគេទៀតអត់ទេបាទនាំនេះប្រើដើម្បីជួយអ្នកផលិតដោយបងអញ្ចឹងពីមុនមួយឆ្នាំទៅដើរលេងស្រុកក្រៅ3ដងអូឥឡូវ3ឆ្នាំតើបានទៅដើរលេងម្ដងមកអូនេះបាទនេះជាកលឹះបាទកលឹះដើម្បីដោះតល់បាទយើងខ្វះទុនបង្វិលបាទខ្វះទុនបង្វិលយើងឆ្លៀតដើរលេងមួយឆ្នាំ3ដងមិនកើតបាទអញ្ចឹងយើងឥឡូវហ្នឹងយើងនិយាយថាដាក់ focus ធ្វើមែនតើហ្មងលុយបានធ្វើហ្នឹងមកអញ្ចឹងអ្វីដែលសំខាន់បំផុតបើយើងអត់មានទុនយើងត្រូវលក់បាទលក់ហ្នឹងគឺសំខាន់មែនតើដើម្បីយកលុយមកបង្វិលដើម្បីមកបរិយាអញ្ចឹងដូចថាអានេះបើយើងលក់ដូចខ្ញុំលក់អញ្ចឹង35ឥឡូវខ្ញុំលក់15បាទដើម្បីលក់ឲ្យលឿនយើងអត់ចំណេញច្រើនចំណេញ1រៀល2រៀលក៏បានលក់ឲ្យលឿនបានដើមទុនមកបង្វិលដើម្បីបរិយាអញ្ចឹងលក់លឿនកាលណាតម្លៃកាន់តែធូរជាពលរដ្ឋគ្រប់ត្រូលច្រើនយើងលក់បានលឿនអញ្ចឹងយើងអាចបរិយាបានបាទអញ្ចឹងបរិយាលុយកុំយកទៅដើរលេងបានដើរលេងឥឡូវលុយយកមកមិនបានធ្វើនឹងអស់យកមកទាំងអស់នេះជាសិល្បៈក្នុងការប្រើប្រាស់លុយអញ្ចឹងទេនាំគ្នាប្រើជ្រុញញីឲ្យច្រើនប្រើខ្ទះវែកបាទអូយវែកឆាទាំងអស់គ្នាមើលស្អាតមែនតើអានេះតាំងពីប្រើមកអត់ដែរបាក់ទេហ្មងអត់បាក់ទេវាអាចបាក់ចុងវិញទីទួចអញ្ចឹងវាស្ដើងហ្នឹងតែប្រើអានេះអត់បាក់ទេបាទគឺប្រើមិនឡាញ់សរសៃយើងប្រើបាទនិយាយទៅបងប្អូនវៃឆានេះនៅក្នុងនិយាយទៅនៅថៃបាទតែលី2បាទលក់មួយ$18អូឃើញទេបាទ$18មកលក់មួយបងប្អូនទៅឆែកមើលឬដល់អ្នកធ្លាប់ទៅដឹងឬក៏ឆែកមើលតាម website $18វៃឆាឈើ Kickwood នៅថៃបាទនៅខ្មែរយើងនៅខ្មែរថ្ងៃ17 18ទៅពិព័រណ៍បាទទិញជ្រុញមួយ35ចុះសល់15ថែមវៃឆាឲ្យមួយទៀត$9ថែមឲ្យហ្មង$9អញ្ចឹងតម្លៃយើងទាបគេពាក់កណ្ដាលបាទគេលក់$18យើងលក់$9ប៉ុន្តែថ្ងៃពិព័រណ៍ថ្ងៃ17 18តោះគ្នាទៅយក free បាទ free មកទិញមួយថែមឲ្យមួយមកអូបាទអូមិនធម្មតាយើងបងប្អូនកុំភ្លេចណាដោយសារបានគ្រប់គ្រងច្រើនបងប្អូនជួយគ្រប់គ្រងច្រើនមែនតើហ្មងហើយខ្ញុំមិនធ្វើឲ្យផលិតផលខ្មែររបស់យើងនឹងគឺល្អគុណភាពល្អហើយល្បីហើយទៅដល់បងប្អូនណាដល់ឡៃណាគាត់ថាអូវិធីនឹងល្អវិធីនឹងល្អដែរបាទមិនធម្មតាជ្រុញនេះយើងនិយាយឲ្យនេះទៅគឺខាងបរទេសគាត់ចូលចិត្តច្រើនមែនតើតាមភោជនីយដ្ឋានបរទេសនេះគាត់កំងច្រើនមែនតើនៅខាងកោះរ៉ុងនៅខាងសមុទ្រខាងអីហ្នឹងគឺគាត់យកមកគាត់ធ្វើស៊ូស៊ីធ្វើអីឬក៏ធ្វើបកាសាច់ស្រយអីក៏ដាក់នៅលើនឹងហ្មងហើយចលក់មកយកមកហូបហ្មងហើយបើខាងបរទេសគេចូលចិត្តខ្លាំងមែនហ្មងចុងភៅគេយកទៅដាក់សាច់លើនឹងអីហើយគេអត់ចាំបាច់
đu riêng đặt xe chán mà đã chán đặt cây đặt to chan đấy bánh đã lưới chan mà đi lấy chán này cứ giót đặt lưới อัน tóc นี้ một ปลาจีจรุนกับบ้านปลาจีจานกับ bà บ้าน chỉ chán lưới tóc hà làm lòng bài tham kia mặc cái sổ chai chai ấy chật lên nó xem nó đặt lên nó mó bọ mó cứ thôi chẳng đặt mó chỉ lụa mó nhâm làm lòng คอยตอกเนี่ยมือไปยะตอกเนี่ยมือพอสนบอลตอกเนี่ยหมอโฮปไทยอะให้เธอให้ด่าเลยจานทอมได้ bà วิคอฟฟี่อะ không biết นี่ này ไง à róm nó xa kia cài phèm cái còn đậm mà nè là hộp nữa mẹ róm xây mai làm hộp được cái này cái khóc tí tăng cái này còn thay như cái này đây บ้า ลูกบอลไล่ได้ ตอนนี้เล่นมาจานมาเพย์ดอลลาร์มาจาน$10ให้จังหวะนี้ด่าจานทอมมาได้ไม่กล้าด่าจานเลยเชอวันนัดพอกไว้เนี่ยโอ้เจนเจอวันนัดมอง bà บ้านไทยอันนี้คือกระปงหลวดได้พลัง lúc đại khang từ khang สัมภาคี khang sầm mót โอ้ขาง còn สม rong bà còn rong ấy khang sầm mót nó còn tinh trơn อืม à kia nó tinh nó một phay sam sập nhom chỉ biết phép bom ôn đấy là ai quạt đăng tha không khơi na dương chuẩn mà dương phở cay bật phở cay phở ấy nè lá quạt đăng tha cay còn gì cho vì sa cay một mắt có tha việc cay kia mà phê sa thiết kia mi ấy pa po sọc phép không té à vậy đây dương do mà phở vào ngayนี่คือ cay Thai Bon Sri นะเกี่ยวกับผลิตภัณฑ์บอมเล็กแต่ตัวสควอตองค์การสุขภาพพิภพโลกแต่มาร้องให้เก็บเผอประเภทนี้คือสำหรับเธอซ้อมแบบแถวใบนะเผอจังสำหรับบอลดังตากายประเภทนี้คือเผอสำหรับเธอซ้อมแบบแถวใบมันแม้แต่กรมพลมายืงมันแม้แต่สกไม้ด้วยคือเผอตู้เตียงพิภพโลกแต่มาร้อง บ้าน ยังบอลเผอโดยตุ่มนกเก็ตนะเผอโดยตุ่มนกเก็ตแต่มาร้องให้ ต้ ยัง มปลอมเหงเวียปะปอ ปอสักเพียบ ต่ออาหารยืง บ้า อัดดี อันนี้นี่ว่ายังใช้มาหัวไอ้สมบัติแต่ข้างยังยอชนมายังแต่ในข้างวิเชียสตาร์เชียดขมายยังก่อนเกจมาคือเพอร์เฟกต์100%มาอันนี้ปาปอสักเพียบตีจังบอลเผอเราถึงลกเก็ตนะไอ้บอลเชื่อตีบอลใช้มือกายตรงไหนนะจังไอ้บอลก็บอร้อมก็ไม่ร้อมท่าโอ้กายเผอตัวปาปอคือบอกกายประเภทเซ็งมีไอ้เผอซาจิตกีมีกายมีชนประเภทของนักลังนะแต่ประเภทกายบัดนี้คือกายได้สมรรถภาพ100%แต่ตัวสควอตองค์การสุขภาพพิภพโลกแต่มา เมื่อแต่ปียังบัดกาวยังจอบอันอยู่แล้วนะ nhưng thì ní ai mong bao bạ phở mà lanh có một tay giống còn là chỉ biết bong ôn ha là tập phở chỉ đôi ní nhưng bờ sân chỉ bong ôn miền là tập hiệp và đặc lô xa có miền là tập hiệp nhưng ai phở của muối khai đưa mà chỉ làm ai đôi chuẩn bàn โอ้ bây giờ chuẩn mà té nhưng ai phở bay ấy từ và miền là tập hiệp bay tha hành sạch những xinh บ้าน hành sạch cốp xinh hành sạch chụp xinh hành mò thấy những xinh từ phải lái cứ xinh từ lái vô sang sang ấy chúng ta ใบจรุน ba bây giờ bà dương phở sạch cô sạch môn thấy ly chung đi tầm ở chỗ những miền sạch cô miền bạc thủy xây sạch môn xây thấy xây dân mà bây dương phở chung đi tới với ai bằng co tôi chỉ bạc thủy xây thôi dương miền pành hàng sọc phía bà dương này บ้าน con cha này tiêu phở những cái con han ha phở hay con cho tục cháu những cái con thèm luôn luôn à mà nhỏ nó bày ngay toàn lương mà phong โอ้ và dân do máu miền pành hà pre miền pành hai thì tôi đang cư là sai con phở thay tôm dân ai bong con phở con thay tôm phê con phở hay con sầm a thấy do đã hà là smooth tương tới vì miền pành hai tỷ บ้านมันตกสัตว์ bà mình đâu thật mình ở đây có mọi con vô đó lên bay ngay ấy, đó mình chút liêng không làm nạ KTPนั่นคือเธอไม่อาบัน Green Cambodia โอเค và Green Cambodia นั่นคือ project นั่นเธอมีตำนาการนำไปอ้อยบ้านดำเชื่อจานมันเนี่ยดำบอมเชียบรถตามเตะตามหลับบอลตามไอ้ยังฟรีโกนเชื่อไอ้กอดแต่มาลอง บ้าน บ้าไอ้กอดโยตดำไอ้ยังดำให้บอกกอดดำเฉินจะให้ตาก็ยังฟรีไอ้ทำไมท่ากระดงชำนั่นยังมีแผ่นกาแถม10,000 นึง10,000 บ้าน ยังบอลสะคมมวยนั้นกอดเจ้าชัวมาเนี่ยนาถ่ายกาหมานมาปอนตีปอนดังไปปอนดำกอดดำมันก่อนทายต้อมยังดำใจกระเตะกอดให้ยังฟรีโกนไอ้กอด อัดกันเลยดิ อัดกันเลยดิให้ไปกอดบ้านผ้ากอดรั่วยังวิ่งมายังมาทายยังให้กอดชื่อจะเลยยังมากอดผมดำมาใส่เชิญต้องยังมีเสียว่าบ้านไปซ้อได้กอดดำไว้ให้ย่อเชิญมาไกลชนะให้ลูกบ้านเลยให้ ต้มปลอมเหงงอบ บ้าก็มาด บ้าน ำยังยมถึงคำทางยมหนึ่งเพื่อโปรเจกต์กรีนคัมโบเดียนั่งไอ้บ้านสมัย อันนั้นตีมวย บ้า ตีปีเจ้าตรงมวยเนี่ยซ่อมไปแล้วต่างเนี่ยตาหนึ่งอาจลังปี60ตื่นประมาณ บ้าสำหรับเที่ยวใบนั่งยังปงหวังไอ้ก็อัปเดตโหดใบท่าไว้ได้ดำเนินการบอลเตะชนก็จังบันมาไอ้โมดไอ้ระเบียบไม่คือก่อนกอดออเดอร์มาคือยืนเฟื่อบานจุนก็เต็มรองแล้วซาแล้วยังมีมาเส้นมีสำหรับคือเวลาไอ้ขบขอนไฮโชจังจัดสเปรย์ร้อยมายังเอาไว้ได้ก็ดำเนินการบอลก็คือบ่มเป็นบานเลียมเต็มรอง เตะตรงมวยน้องเตะใบจัดสเปรย์จังบ้านโมดนามา คือว่าชนังจานโถจานท่าเวกทมชนทมปันนาตุยปันนาดะโพลิทานดะไอคือเมียนดังไปอะไรในครั้งรถ
Rosewood គាត់បាទគាត់កំងតូចប៉ុណ្ណេះទៀត អូអានេះដាក់អី បាទហ្នឹងគាត់ដាក់ឈីដាក់អីហ្នឹងបាទនៅខាងសថាគារផ្កាយ5អីផ្សេងៗហ្នឹងគាត់កំងមានរបៀបឈើគាត់ច្រើនមកពីមុនគាត់ទិញពីក្រៅប្រទេសឥឡូវគាត់លែងទិញគាត់កំងមកយើងម្ដងព្រោះយើងធ្វើបានហើយស្អាតល្អជាងមុនស្រុកខ្មែរទាំងអស់គ្នាទៅរកមើលតើមានប្រមាណអ្នកដែលកំពុងតែដាំដើមឈើហើយទទួលធ្វើដើមឈើនោះទៅជាចំណូលហើយជាមុខមាត់មួយគឺបរទេសចាប់ដើមមើលឃើញហើយបងបាទគេមើលឃើញហើយស្រុកខ្មែរយើងមានដើមឈើដែលគេអាចទិញបានណាមានឈើដែលគេអាចទិញទៅបានណាមួយនៅខាងអឺរ៉ុបហ្នឹងខាងសកលវិទ្យាល័យខាងអីហ្នឹងច្រើនគាត់មកតាក់តងមកយ៉ាងតាក់តងច្រើនឲ្យយើងហ្នឹងជួយបែរថាជួយធ្វើកម្រងក្នុងការដាំដើមឈើបាទមុនតែចែកគ្នាជួយរកការដាំឈើដោយសារយើងគាត់មកគាត់ឃើញយើងថាដាំមួយហើយមានបបពិសោធន៍ហើយហើយបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរគាត់ជឿយើងហើយគាត់ដឹងថាដាំដើមឈើហ្នឹងបានលុយហើយអញ្ចឹងឲ្យយើងបំផុសឲ្យបងប្អូនទោះបីតែខាងរដ្ឋាភិបាលគាត់យ៉ាងណាគាត់ឲ្យយើងបំផុសដើម្បីបងប្អូនដាំដើមឈើគ្រប់គ្នាទៅទី1ជួយបរិស្ថានអត់បំផ្លាញព្រៃឈើបាទឈើដាំហ្នឹងគឺយកទៅដល់ណាក៏គេឲ្យយកទៅដែរបាទអញ្ចឹងអត់ទី1ក៏ជួយបរិស្ថានអត់កំផ្លាញព្រៃឈើបាទហើយយើងបានជួយដល់គេហៅថាកាបូនបាទគាត់ទិញបាទទាញកាបូនបាទអញ្ចឹងយើងអាចធ្វើបានហើយនឹងអ្វីដែលបីតែគោលបំណងរបស់ខ្ញុំយើងកង់ធ្វើ Green Cambodia ហ្នឹងគឺធ្វើអញ្ចឹងអញ្ចឹងឲ្យបងប្អូនគាត់ដាំដើមឈើគាត់បានចំណូលហើយបានរត់បានកាបូនខ្ញុំបានដើមឈើយកមកកែច្នៃលក់ចេញនេះជាពលរដ្ឋគាត់លក់បានលុយអញ្ចឹងឈ្នះយុទ្ធសាស្ត្រឈ្នះទាំងអស់ហើយចំណាយដើមគឺតិចបែរថាខាងអង្គការគាត់អីក៏បានកាបូនហ្នឹងគាត់ចំណាយដើមតែដាក់ដាំនេះថែទាំគាត់ត្រូវឲ្យប្រជាពលរដ្ឋថែទាំគាត់មិនថែទាំទេអញ្ចឹងគាត់ដាំដើមឈើគឺរស់តែម្ដងអូខេហើយប្រជាពលរដ្ឋគាត់ចំណេញគាត់មិនបាច់ជិះយកលុយទៅទិញកូនទេណាបច្ចេកទេសគាត់មិនបាច់ទេគាត់ដាំឲ្យគាត់ចំណាយពេលថែទាំឲ្យលក់បានលុយលើគាត់ហ្នឹងហើយខ្ញុំបានចំណេញអីគេបានដើមឈើនឹងយកមកធ្វើទីដើមយកមកកែច្នៃលក់ឲ្យបងប្អូនប្រជាពលរដ្ឋយើងសង្ឃឹមថាបាទបងប្អូនទាំងអស់គ្នាដែលមានផ្ទះមានដីនៅរតនគិរីបាទនឹងនាំគ្នាចាប់អារម្មណ៍បាទនៅក្នុងការដាំដុះនេះឲ្យបានច្រើនយើងចង់ឃើញប្រទេសយើងចង់ឃើញទីក្រុងយើងសម្បូរដើមឈើបាទហើយឈើនេះអូយកមកកែច្នៃបានផលិតផលដែលមានតម្លៃមែនតើអូមិនធម្មតាអញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលរួមមួយវិទ្យាកម្ពុជាឲ្យបានច្រើនហើយព្រឹកមិញនេះដើរមួយបងឃើញគម្រោងមួយទៀតដែលបងកំពុងធ្វើហ្នឹងគឺប្រមូលកតិចឈើពីសហគមន៍កុំឲ្យសហគមន៍នាំគ្នាដុតវាប៉ះពាល់បរិស្ថានបាទកុំឲ្យដុតកតិចឈើឥឡូវហ្នឹងនៅរតនគិរីយើងឃើញចន្ទទីច្រើនកៅស៊ូច្រើនអញ្ចឹងពេលដែលគាត់កាប់ដើមឈើហ្នឹងគឺនឹងមានកតិចឈើដែលនៅសល់អញ្ចឹងណាបាទតើកតិចឈើប្រភេទណាដែលបងនឹងទិញចូលនិយាយទៅយើងកំពុងតែតម្លើងម៉ាស៊ីនតម្លើងទៀតទី1ក៏យើងនិយាយទៅយើងធ្វើឲ្យអស់លទ្ធភាពហ្មងកាយឆៃអស់ពីលទ្ធភាពហ្មងព្រោះយើងរាល់ថ្ងៃនេះយើងសល់ច្រើនហ្មងកតិចឈើជំនាឈើអីហ្នឹងដែលជាហើយហ្នឹងគឺយើងពីមុនយើងចោលហ្នឹងក៏ធ្វើអីបាទយើងចោលយើងដុតបាទគឺយើងជំរាបលោកគ្រូយើងមកវិញថាឥឡូវខ្ញុំខំប្រឹងមែនតើហ្មងខ្ញុំខំប្រឹងមែនតើគឺយកពេលវេលាទៅស្រាវជ្រាវនិងខំប្រឹងធ្វើឲ្យបានសម្រេចនៅអ្វីដែលគេថាជាសម្រាប់មកទៅជាលុយមកវិញអញ្ចឹងណាកុំឲ្យមានរបស់ចោលបាទឲ្យមានរបស់ចោលអញ្ចឹងយើងកែច្នៃជាម៉ាស៊ីនមួយគឺកិនកតិចឈើហ្នឹងយកទៅគៀបគេហៅថាធ្វើ pilot បាទអាហ្នឹងជាកតិចឈើមិនទៅបាទជាកតិចឈើយើងទូហ្នឹងកតិចដែលយើងឈូសចោលគឺយកមកគឺកាត់មកតង់ឲ្យវានេះឲ្យដើម្បីមានម៉ាស៊ីនមួយនេះគឺសម្រាប់ថាគៀបវាឲ្យទៅជាតាន់មែនទែនគឺប្រើជំនួសប្រើទៅដុតបានហ្មងបាទអាហ្នឹងតាន់ដូចធ្យូងអញ្ចឹងបាទតាន់ជាងធ្យូងទៀតដុតទៅកម្ដៅសីតុណ្ហភាពកម្ដៅវាឡើងបានដល់ទៅ3000ជាងអូបាទពីមុនបើកាយរៀនសូត្រវិញយើងនិយាយទៅអត់ដែរបានចូលសាលាបើរៀនបានថ្នាក់ទី5ទី6ទេអញ្ចឹងណាហើយយើងក៏មិនដែរនឹកស្មារតីយើងដល់ថ្ងៃនេះយើងអាចកែច្នៃជារបស់ច្រើនលក់ចូលទីផ្សារបងប្អូនជាពលរដ្ឋគាត់គ្រប់គ្រងនិយាយថាឥឡូវដើរទៅដល់ណាក៏គេជួបគេថាអូបងខ្ញុំនិយាយមើលវីដេអូបាយរហូតខ្ញុំនិយាយទៅខ្ញុំសរសើរបាយមកធំ20ឆ្នាំបានបើគាត់ខ្ញុំមិនស្លាប់បាត់ហើយអូបើតោះគ្នាមើលពិបាកទ្រាំណាដី100ហិកតាដើមឈើនេះឲ្យ20ឆ្នាំជាង26ឆ្នាំពិបាកទ្រាំមែនទែនប៉ុន្តែអូយនេះចាំមើលចប់ពីវីដេអូនេះទៅខែក្រោយទៅបងចាប់ដើមpilot ហ្នឹង
អូខ្ញុំឆ្លាញ់អាគំនិតរបស់គាត់នេះមួយនេះមែនតើបាទ pilot នេះវានឹងជួយបរិស្ថានច្រើនយើងអត់នាំគ្នាងាកដុតបាទហើយមើលចុះទៅតាមខេត្តឃើញតែផ្សែងឃើញតែដុតបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាមើលវីដេអូនេះហើយនឹងនាំគ្នាកាត់បន្ថយដុតបាទដុតផ្សែងវាខូចបរិស្ថានបាទហើយយើងត្រូវការដកដង្ហើមហើយដល់ពេលយើងនាំគ្នាដុតសម្រាមដុតអីហ្នឹងគឺវាប៉ះពាល់បរិស្ថានច្រើនមែនទែនអញ្ចឹងនេះចេញពីបងទៅវាជាគំនិតមួយជ្រុងឯងវាអាចជួយអាកតិចឈើហ្នឹងកុំឲ្យដុតបាទទៅពេលអត់ដុតអញ្ចឹងទេបងជួយដល់សហគមន៍បានចំណូលហើយបងគាត់លក់ឲ្យទៅដល់រោងចក្រធំគឺគាត់បានចំណូលទៀតនេះគឺជាគំរូមួយល្អមែនទែនបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាមើលវីដេអូនេះហើយឆ្នាំថ្មីនេះនាំគ្នាទិញសម្ភារៈផ្ទះបាយប្រណិតដាក់ផ្ទះឲ្យអស់បាទលាហើយផលិតផលថៃបាទឈប់ប្រើនាំគ្នាប្រើផលិតផលខ្មែរវិញសេដ្ឋកិច្ចយើងឈើយើងមោទនភាពយើងដែលយើងត្រូវតែនាំគ្នាគ្រប់គ្រងឲ្យបានខ្លាំងបាទហើយអរគុណបងមែនតើបាទបានចំណាយពេលវីដេអូលើកទី4បាទហើយមានសារអីពិសេសបងផ្ដាំផ្ញើទៅដល់ជាពិសេសគឺភ្ញៀវរបស់វិទ្យាកម្ពុជាតឡម្ដងបាទខ្ញុំអត់មានអីទេគ្រាន់តែអរគុណច្រើនដល់បងប្អូនដែលបានគ្រប់គ្រងលទ្ធចង់និយាយថាសមិទ្ធផលរាល់ថ្ងៃដែលយើងធ្វើបានរាល់ថ្ងៃនេះគឺដោយសារបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគ្រប់គ្រងផលិតផលក្នុងស្រុកអញ្ចឹងណាបានយើងមានលទ្ធភាពផលិតចេញជាផលិតផលសម្រាប់ទាំងមកហើយលក់ដល់ទីផ្សារហើយនឹងផលិតសម្បត្តិវត្ថុកម្មយើងបានច្រើនទៅដោយសារការគ្រប់គ្រងរបស់យើងហើយខ្ញុំក៏សង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបន្តទៀតនៅផលិតផលខ្មែររបស់យើងទូមិនថារបស់ខ្ញុំទេគឺផលិតផលខ្មែរយើងដែលផលិតចេញមកគឺបងប្អូនជួយគ្រប់គ្រងទៅទៀតបន្តទៀតហើយក៏សង្ឃឹមថាចាប់ពីថ្ងៃហ្នឹងទៅអ្នកដែលមានលុយមានលទ្ធភាពគួរតែបង្កើតផលិតផលក្នុងស្រុករបស់យើងណាយើងអាចបង្កើតនិយាយផលិតផលរបស់ផលិតផលដែលប្រើប្រាស់ឬក៏ផលិតផលផ្សេងវាមានច្រើនមុខណាអញ្ចឹងខ្ញុំគិតថាបងប្អូនបើគេធ្វើសាប៊ូយើងក៏គេធ្វើសាប៊ូដែរមានរាប់ពាន់រាប់ម៉ឺនមុខអញ្ចឹងអ្នកដែលមានលុយមានលទ្ធភាពរកផលិតផលណារកវិធីណាគឺកែច្នៃមុខដើម្បីឲ្យចំនួនផលិតផលដែលនាំចូលមកពីក្រៅប្រទេសជាពិសេសផលិតផលមកប្រទេសលេពីនឹងច្រើនមុខណាអញ្ចឹងរងចូលជាផ្លាស្ទិកអីផ្សេងច្រើនមែនទេហ្មងយើងមកគាត់មានលទ្ធភាពកុំគេធ្វើសាប៊ូគេធ្វើកង់ឡានគេធ្វើអីគេធ្វើដូចជាន់គ្នាច្រើនពេកបាទគាត់ព្យាយាមធ្វើឲ្យតែថ្មីព្រោះមានរាប់ពាន់មុខរាប់ម៉ឺនមុខច្រើនណាស់ធ្វើអាណាដែលយើងមិនទាន់មានបាទដើម្បីចំនួនផលិតផលឡើងមកអញ្ចឹងបាទហើយចុងក្រោយកុំភ្លេចទៅយកវេឆានេះបាទនៅជីបម៉ុង 2.1 បាទទាំងអស់គ្នាថ្ងៃទី17 18ទៅស្តង់វិទ្យាកម្ពុជាបាទហើយអានេះ$9ណាបាទទិញជ្រុញ$15បាន$9ទៅវិញទិញជ្រុញមួយ35ចុះសល់15ទេហើយថែមនេះ$9មួយទៀតណាគឺសម្រាប់ថ្ងៃទី17ទី18នៅជីបម៉ុង Mega Mall 2.1 នៅពិព័រណ៍របស់មុខរបររបស់ Business Cambodia បាទអរគុណច្រើនអរគុណ